គ្រោះទឹកជំនន់នៅក្នុងប្រទេសបង់ក្លាដេសបានបំផ្លិចបំផ្លាញដំណាំស្រូវប្រមាណជាមួយលានតោនបង់ក្លាដេសគឺជាប្រទេសដែលផលិតអង្ករធំជាងគេទី3របស់ពិភពលោកដោយជាធម្មតាផលិតអង្ករបានជិត40លានតោនក្នុងមួយឆ្នាំតាមបីចំណឹមប្រជាជនរបស់ខ្លួនចំនួន170លាននាក់ប៉ុន្តែដោយសារតែគ្រោះធម្មជាតិតម្រូវឲ្យប្រទេសនេះបងការការនាំចូលចំពេលដែលដំឡែកស្វែងអាហារពិភពលោកកំពុងតែមានការកើនឡើង ដ payment ំណឹងពីក្រសួងសុខាភិបាលបានឲ្យដឹងថាគ្រោះទឹកជំនន់នៅក្នុងប្រទេសបង់ក្លាដេសបានបំផ្លិចបំផ្លាញដំណាំស្រូវប្រមាណ1.1លានតោនដែល d ំរូវឲ្យប្រទេសនេះបងើកការនាំចូលចាំពេលដំឡែកស្បៀងអាហារកំពុងកាន់ឡើងនេះបើយោងតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី21ខែតុលាឆ្នាំ2024បង់ក្លាដេសបានរងគ្រោះដោយភ្លៀងមួយសងប្រចាំឆ្នាំនឹងខ្ជឹសធំធំពីលើកកាលពីខែសីហាក្នុងខែតុលានេះប៉ុន្តែ អាយមនុស្ស75អ្នកស្លាប់ប៉ះពាល់ដល់មនុស្សរាប់លានអ្នកជាពិសេសនៅតំបន់ភ ieck ខាងកើតនិងភ ieck ខាងជើងដែលផលដំណាំស្រូវរងការខូចខាតធ្ងន់ធ្ងរជាការឆ្លើយតបរដ្ឋាភិបាលកំពុងជំរញការនាំចូលអង្ករចំនួន50000តោនហើយនឹងអនុញ្ញាតឲ្យមានការនាំចូលពីវិស័យឯកជនក្នុងពេលឆាប់ៗទឹកចំនួនក៏បានបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ដំណាំកសិផលផ្សេងទៀតរួមទាំងបន្លែជាង200000តោនផងដែរក្រន្តិកាខាត់បងផ្នែកកសិកម្មសរុបនៅទូទាំង មានប្រាក់380លានដុល្លារអាមេរិកក៏បញ្ជាក់ថាបังក្លាដេសជាប្រទេសផលិតអង្ករធំជាងគេទី3របស់ពិភពលោកដោយជាធម្មតាផលិតបានអង្ករជិត40លានតោនក្នុងមួយឆ្នាំដើម្បីចិញ្ចឹមប្រជាជនរបស់ខ្លួនចំនួន170លាននាក់ព័ន្ធតែក្រុមហ៊ុនត្រៃធម្មជាតិតែងតែរំខានដល់ផលិតកម្មនិងនាំឲ្យការពឹងផ្អែកលើការនាំចលកាន់តែកាន់ឡើងរបាយការណ៍វិភាគរបស់ធនធានគីពិភពលោកឆ្នាំ2015បានប៉ាន់ប្រមាណថាប្រជា ជន3.5លានអ្នកកំពុងប្រឈមនឹងហានិភ័យនៃការជំងឺដដោយទឹកកណ្ដេរប្រចាំឆ្នាំហើយវាជាហានិភ័យមួយដែលនឹងកាន់តែ accro ទៅ accro ទៅដោយសារតែការប្រែប្រួលអាកាសធាតុសកល